មរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំអំពីវិធីធ្វើទឹកជ្រលក់ញ៉ាំជាមួយទៅនឹងត្រី Salmon Pate សម្រាប់វិធីធ្វើរបស់យើងគឺងាយងាយមែនទែនអ្នកទាំងអស់គ្នាយើងមាន Creme Fraiche បន្ទាប់មកយើងដាក់អំបិលពេលដែលយើងដាក់អំបិលមកល្មមហើយគឺយើងដាក់ទឹករបស់យើងមកល្មមដូចគ្នាហើយបើចូលចិត្តរាងហឹរដាក់រាងច្រើនតិចទៅបន្ទាប់មកទៀតយើងធ្វើការកូរច្បល់វាកូរច្បល់វាឲ្យសព្វណាបន្ទាប់មកទៀតគឺយើងច្បាច់គ្រូឆ្មាយើងហ្នឹងដាក់បន្តិចទៅបើចូលចិត្តរាងជូរតិចទៀតគឺយើងអាចដាក់រាងទាំងមូលហ្នឹងក៏បានដែរហើយសម្រាប់ស្ករគឺយើងអាចដាក់ឲ្យដោយសារ Creme Fraiche របស់យើងហ្នឹងវាមានជាតិផ្អែមហើយអញ្ចឹងសម្រាប់ទឹកជ្រលក់របស់យើងគឺមានតែប៉ុណ្្នឹងឯងប៉ុន្តែអ្នកទាំងអស់គ្នាអាចធ្វើការភ្លក់បានបើសិនជាចង់បានរសជាតិបែបម៉េចអាចថែមទៅតាមនឹងខ្ញុំចិត្តបាទីពីចំណិតបន្ទាប់មកខ្ញុំចាក់ទឹកសោះនៅលើនឹងតែម្ដងហើយយើងធ្វើការញ៉ាំសម្រាប់រសជាតិវិញគឺឆ្ងាញ់ហើយប្លែកហើយងាយស្រួលធ្វើទៀតអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ធ្វើអាចសាកល្បងធ្វើនៅផ្ទះហើយបើចូលចិត្តវីដេអូកុំភ្លេចជួយ Like និង Subscribe ផងណាអរគុណ